អីយ៉ាថ្ងៃនេះឪតាមមកលេងខ្ញុំទៀតហើយបងប្អូនមិនដឹងជាគាត់មានអីឲ្យខ្ញុំធ្វើឯងបងប្អូនចាំមើលខ្ញុំសួរគាត់សិនថាម៉ូតូគាត់នឹងខូចអីគេហើយគាត់ចង់បានអីអញ្ចឹងខ្ញុំបានសួរនាំគាត់បានស្ទុះហើយគឺម៉ូតូគាត់នឹងអត់មានភ្លើងមុខទេគាត់ថាម៉ូតូគាត់ពេលតាណាតណៃម្ដងម្ដងពេលយប់គឺពិបាកណាស់ព្រោះតែគាត់នឹងរៀនចំណាស់តិចហើយភ្នែកគាត់ក៏មិនសូវភ្លឺដែរអញ្ចឹងបាទគាត់ឲ្យខ្ញុំមើលភ្លើងម៉ូតូគាត់បន្តិចគាត់ថាមានគេឲ្យភ្លើងម៉ូតូគាត់មួយហើយតែភ្លើងនឹងភ្លឺទៀតគ្រាន់តែនេះឲ្យគាត់អត់ចេះតហើយខ្ញុំក៏សួរគាត់ថាពីណាគេឲ្យភ្លើងអមឯងហ្នឹងហើយគាត់ក៏ថាគេឲ្យខ្ញុំថាគេណាអ៊ំអ៊ំក៏នៅឆ្លើយដែរដែរគាត់ថាគេគេគេមិនដឹងជាពីណាគេគេហ្នឹងព្រោះតែគាត់ភ្លេចឈ្មោះម្នាក់ហ្នឹងបាត់ហើយអញ្ចឹងភ្លើងដែលគេឲ្យគាត់នេះគឺជាភ្លើង LED គឺជាភ្លើងសបើសិនជាភ្លើងក្រហមក៏គាត់មើលផ្លូវអត់ច្បាស់ដែរបងប្អូនព្រោះគាត់រៀងចំណាស់តិចហើយអញ្ចឹងទេដាក់ភ្លើងសឲ្យគាត់ទៅបាច់និយាយទេបងប្អូនមើលខ្សែភ្លើងគាត់ទៅខ្ញុំមើលតម្រាំមកយល់ឡើងកញ្ញាញ់ខួរទម្រាំតែរកខ្សែភ្លើងតឃើញឡើងមកស្ទុះធំម្នោះតែក៏មិនអីទេចេះធ្វើឲ្យគាត់ទៅព្រោះថាម៉ូតូគាត់ចាស់ចេះចូលជាងណាចូលជាងនេះក៏គេមិនសូវចង់ធ្វើឲ្យគាត់ដែរព្រោះតែគាត់គឺជាមនុស្សចាស់នៅតែម្នាក់ឯងហើយគាត់អត់មានរកស៊ីអីទេគឺគាត់នៅតែផ្ទះនៅតែធ្វើស្រែចម្ការនិងទៅវត្តនេះឯងតិចតួចនឹងទេអញ្ចឹងហើយឲ្យតែគាត់មកធ្វើម៉ូតូផ្ទះខ្ញុំភាគច្រើនគឺខ្ញុំមិនសូវយកលុយគាត់ទេដូចថ្ងៃមុនណាបងប្អូនម៉ូតូគាត់ឆេះដុំភ្លើងប៉ាត់ដុំភ្លើងទិញមកចិត្ត20000ឯងបងប្អូនតែក៏ខ្ញុំមកដូរដុំភ្លើងខ្ញុំស្កេះស្គៀលកែច្នៃឲ្យគាត់ដែរតែគាត់ធ្វើម៉េចក៏វាអត់ឆេះដែរតដូរដុំភ្លើងចាញ់មានណាដូរដុំភ្លើងឲ្យគាត់អស់មួយទៀតទៅហើយបើអាចៅអំពូលក៏បាត់អាចៅក្បាលក៏បាត់មិនវាបាត់តាណាទេបងប្អូនវារឹតអត់តាំងអញ្ចឹងមានរំស្គត់ឲ្យគាត់ទៅរំ3 4 5ជុំអស់ស្គត់កន្លះដុំអីទៅហើយខ្ញុំក៏បង្រៀនការប្រើប្រាស់ទៅដល់គាត់សិតតែបង្រៀនការប្រើប្រាស់បង្រៀនចុចបង្រៀនចុចទៅថៃតាមពិតទៅបងប្អូនអាកុងតាក់43ហ្នឹងវាមានបិទមានហ្វាមានកូដអញ្ចឹងខ្ញុំប្រាប់គាត់ទៅហើយទៅហើយខ្ញុំក៏សាក់ទាលុយពីគាត់5000មានណាបងប្អូនគាត់ឲ្យខ្ញុំមែនតែក៏ខ្ញុំសាក់ចិត្តគាត់ទេបងប្អូនខ្ញុំអត់យកលុយពីគាត់ទេគឺខ្ញុំឲ្យគាត់វិញខ្ញុំថាអមឯងទុកលុយទិញអីហូបទៅព្រោះថាលុយ5000សម្រាប់អ៊ំមានតម្លៃជាងខ្ញុំ5000សម្រាប់ខ្ញុំបានតែចាក់ចាក់ពីកំប៉ុងទេអ៊ំហើយហើយបើទុកអ៊ំចាយវិញបិណ្ឌល្អជាងអីបងប្អូនអញ្ចឹងម៉ូតូអ៊ំបានរួចរាល់ហើយអ៊ំក៏លាខ្ញុំទៅផ្ទះដែរព្រោះថាមេងក៏វារៀងរាំងដែរព្រោះតែភ្លៀងមកល្ងាចហើយខ្ញុំពិតជាសប្បាយចិត្តមែនទែនបងប្អូនដែលឃើញស្នាមញញឹមរបស់គាត់ព្រោះថាម៉ូតូគាត់គ្មានសូវជាងណាហ៊ានធ្វើទេព្រោះថាជាងគាត់តែគាត់អត់មានលុយហ្នឹងណាបងប្អូន។